រាបសួរលោកអ្នកនាងដែលកំពុងតែតាមដានសារព័ត៌មានអេឡិចត្រូនិកថ្មីថ្មីនៅក្នុងថ្ងៃនេះនាងខ្ញុំកំពុងតែស្ថិតនៅទីតាំងវត្តបូដែលស្ថិតនៅក្នុងខេត្តសៀមរាបហើយដើម្បីមកជួបសម្ភាសជាមួយនឹងអ្នកនាងសាំងស្រីពេជ្រដែលគាត់គឺជាប្រធានក្រុមស្គរមេធាដែលជាក្រុមស្គរស្ត្រីដំបូងគេនៅក្នុងប្រទេសកម្ពុជានេះដូច្នេះដើម្បីជ្រាបកាន់តែច្បាស់ថាតើរយៈពេល1ឆ្នាំនៃការបង្កើតក្រុមស្គរនេះគាត់បានបង្កើតនូវសមិទ្ធផលអ្វីខ្លះនិងមានគោលបំណងអ្វីខ្លះនោះតោះយើងទៅជួបជាមួយគាត់ជាមួយនាងខ្ញុំទាំងអស់គ្នាជម្រាបសួរអ្នកនាងសាំងស្រីពេជ្រចាអ្នកនាងបាទតាមនាងខ្ញុំដឹងក្រុមស្គររបស់អ្នកនាងនេះគឺបានបង្កើតជិត1ឆ្នាំហើយអញ្ចឹងតើនាងខ្ញុំជាដំបូងនាងខ្ញុំចង់ដឹងថាតើការបង្កើតនេះក្នុងគោលបំណងអ្វីដែរទៅសម្រាប់ក្រុមស្គររបស់យើងគឺមានឈ្មោះថាមេធាសម្រាប់មេធាគឺយើងអត្តន័យរបស់វាគឺការជំនះរាល់ឧបសគ្គនិងទម្លុះរាល់ឧបសគ្គដែលមាននៅចំពោះមុខហើយសម្រាប់ក្រុមស្គររបស់យើងគឺជាការស្រឡាញ់របស់យើងទាំងអស់គ្នាហើយសមាជិករបស់យើងគឺមាន7រូបហើយជាសិទ្ធិតស្ត្រីហើយមួយវិញទៀតគឺដើម្បីញ៉ាំងចិត្តឲ្យខ្លួនឯងដែលជាសិល្បករលេងស្គរហ្នឹងគាត់សប្បាយចិត្តនៅក្នុងការលេងព្រោះអីយើងពេញចិត្តនៅឧបករណ៍មួយហ្នឹងហើយទី2ទៀតគឺចង់ផ្ញើសារទៅដល់ស្ត្រីដែលនៅក្នុងប្រទេសកម្ពុជាថាយើងអាចធ្វើបានព្រោះអីឧបករណ៍ស្គរវាមានតែមនុស្សប្រុសឯងដែលលេងហើយវាក៏ពិបាករៀនដែរព្រោះអីវាឈឺដៃមុនដំបូងដែលពេលដែលយើងរៀនហ្នឹងក៏វាឈឺហើយយើងចង់បោះបង់ដែរក៏ប៉ុន្តែអ្វីដែលញ៉ាំងចិត្តឲ្យយើងនេះយើងថាគេអាចធ្វើបានយើងក៏អាចធ្វើបានដែរចា៎ស្គរហ្នឹងមិនមែនមានដំណំថាស្ត្រីមិនអាចប៉ះបានទេហ៎ការដូចជានៅពីទូចខ្ញុំគិតថាប្រហែលជាវាមានដំណំក៏ប៉ុន្តែពេលដែលយើងចាប់ផ្ដើមហាត់ក៏ប៉ិតវាអត់មានអីដំណំទេតែអ្វីដែលអត់ដែរឃើញស្ត្រីគាត់លេងហ្នឹងគឺវាពិបាករៀនហើយនឹងវាឈឺដៃនឹងឯងចា៎អញ្ចឹងក្រៅពីការពិបាកនៅក្នុងការហាត់រៀនហើយតើមានការលើកឡើងពីសំណាក់រៀមច្បងសិល្បៈកចាស់ចាស់ណាគាត់មានលើកឡើងថាវាមិនល្អឬមួយក៏មិនធ្វើឲ្យប៉ះពាល់ដល់វប្បធម៌យើងអីដែរទេសម្រាប់ការចែងសម្ដែងរបស់យើងយើងដូចជាអត់ទទួលបានភាពតិទៀនហ្នឹងឯងគ្រាន់តែគេថាយើងអាចលេងស្គរបានដែរទៅរួចដែរគេគ្រាន់តែសួរយើងអញ្ចឹងតែយើងអត់ទាន់បានទទួលការតិទៀនហ្នឹងទេតែបើសិនជាមានការតិទៀនហ្នឹងប្រហែលជាគាត់ចង់តិទៀនឲ្យយើងល្អឬក៏មិនក៏ប៉ុន្តែខ្ញុំគិតថាវាអត់មានដំណំទេសម្រាប់ស្គរពួកអីបើយើងក៏លេចមើលទៅសម័យមុនយើងគិតថាឈ្មោះថាមេតបមេគឺមានន័យថាជាស្ត្រីឬក៏ជាអ្នកដែលដឹកនាំដែលជាថាជាអ្នកដឹកនាំអញ្ចឹងខ្ញុំថាវាមិនអាចហើយក៏គេមិនអាចកំណត់បានដែរពួកអីសិល្បៈគឺវាមិនមានច្បាប់ថាស្គរគឺសម្រាប់តែប្រុសលេងឯងបើគេកំណត់ប្រហែលជាយើងអត់ហ៊ានទេតែអានេះគេបាននិយាយកំណត់អញ្ចឹងទៅយើងក៏ចង់បង្កើតអញ្ចឹងនិយាយថានៅសតវត្សយើងកាលពីសតវត្សទី7ដល់ទី9ទី12អីគេមានរបស់គេគេមានការកសាងអង្គរគេមានអីអញ្ចឹងនៅក្នុងសតវត្សហ្នឹងយើងអត់ចង់ឲ្យខ្លួនឯងនៅទំនេរអញ្ចឹងយ៉ាងហោចណាស់ក៏យើងមានអីបន្តិចដើម្បីថានៅក្នុងសតវត្សហ្នឹងកូនខ្មែរគឺអត់នៅទំនេរយើងមានអីដែលថ្មីដែរចា៎អើអ្នកនាងស្រីពេជ្រអញ្ចឹងនេះខ្ញុំចង់ដឹងថារយៈពេល1ឆ្នាំ3ខែមកដល់បច្ចុប្បន្ននេះតើក្រុមស្គរមេធារបស់អ្នកនាងទទួលបានឬមួយក៏បង្កើតនូវសមិទ្ធផលអ្វីខ្លះហើយសម្រាប់ក្រុមរបស់យើងជាង1ឆ្នាំនេះក៏យើងមានបង្កើតបាន3ស្នាដៃស្នាដៃទី1គឺឈ្មោះថាប្រលឹងស្គរជ័យសម្រាប់ស្នាដៃទី1ហ្នឹងគឺយើងការប៉ុតទៅការរៀនរបស់យើងហ្នឹងក៏យើងបានរៀនពីគ្រូប្រុសដែរមិនមែនថាយើងស្រីហើយយើងធ្វើដោយខ្លួនឯងទេក៏ប៉ុតយើងក៏រៀនតិចនិចពីលោកគ្រូប្រុសដែរហើយលោកគ្រូហ្នឹងគាត់នៅខាងភ្នំពេញឈ្មោះលោកគ្រូស៊ុនសុភ័ក្រអញ្ចឹងគាត់បានបរៀនពីការលេងស្គរដូចជាចង្វាក់ឆៃយ៉ាំចង្វាក់
រំវងបន្ទាប់មកបានយើងចាប់ផ្ដើមបង្កើតជាសាច់ភ្លេងថ្មីជាមួយនឹងបាត់អឺជាមួយនឹងស្នាដៃព្រលឹងស្គរជ័យនឹងបន្ទាប់មកទៀតគឺយើងនឹងក្រុមរបស់យើងគឺអត់មានលោកគ្រូចូលរួមទេគឺយើងបង្កើតខ្លួនឯងដើម្បីចូលរួមនៅក្នុងកម្មវិធីបុណ្យរួមហ្នឹងអឺមានឈ្មោះថាផ្ដើមចេញពីខ្ញុំហើយនឹងទឹះចាចាអញ្ចឹងស្រាប់តែយើងមាន3ស្នាដៃចាចាអញ្ចឹងអឺអ្នកនាងគិតថាក្រុងនឹងបង្កើតអ្វីថ្មីទៀតទេសម្រាប់ឆ្នាំទៅមុខទៅមុខទៀតក៏ប៉ិតយើងក្រុងនឹងបង្កើតក៏ប៉ុន្តែចំពោះរយៈពេលត្រឹម3ខែនេះយើងកំពុងទៅហាត់ស្នាដៃចាស់ឲ្យវាមានគុណភាពឡើងជាងមុនសិនព្រោះឲ្យយើងមើលទៅថាយើងអត់ទាន់ដល់កម្រិតនៃថាយើងខ្លាំងបានទេចាអញ្ចឹងស្នាដៃទាំង3នោះរយៈពេល1ឆ្នាំកន្លងមកនេះមានធ្លាប់យកទៅបង្ហាញនៅក្នុងកម្មវិធីណាខ្លះដែរស្នាដៃទាំង3ហ្នឹងយើងមានបង្ហាញនៅពេលដែលយើងចាប់វគ្គសិក្ខាសាលាកាប៉ិតក្រុមរបស់យើងហ្នឹងគឺបង្កើតឡើងដោយអង្គការសិល្បៈខ្មែរអមតៈមិនមែនជាអ្នកបង្កើតទេក៏ប៉ុន្តែគាត់មាន fan សម្រាប់ឲ្យយើងហ្នឹងទៅធ្វើសិក្ខាសាលាស្ដីអំពីស្គរជាមួយលោកគ្រូស៊ុនសុភ័ក្រហ្នឹងបន្ទាប់មកពីយើងធ្វើបានមួយអាទិត្យយើងក៏ចង់បង្កើតជាក្រុមហ្នឹងអញ្ចឹងគាត់ក៏ចង់និយាយថាគាត់គឺជួយដល់សិល្បករហ្មងឲ្យតែយើងមានគំនិតអីយើងប្រាប់គាត់គឺគាត់ជួយជំរុញយើងឲ្យដើរទៅហ្មងអញ្ចឹងបានយើងពេលដែលយើងសិក្ខាសាលាចប់យើងក៏បង្កើតស្នាដៃព្រលឹងស្គរជ័យហ្នឹងគឺទៅសម្ដែងនៅសាកលបញ្ញាសាស្ត្រនៅខេត្តសៀមរាបយើងបន្ទាប់មកទៀតយើងបានទៅសម្ដែងនៅភ្នំពេញហើយនឹងក្នុងកម្មវិធីបុណ្យរួមមាន3ស្នាដៃហ្នឹងចាអញ្ចឹងការបង្ហាញនៅ3ស្នាដៃនេះទទួលបានការចាប់អារម្មណ៍ខ្លាំងពីអ្នកដែលទស្សនាដែរឬទេសម្រាប់ការបុណ្យរួមហ្នឹងយើងមានអ្នកចូលរួមប្រហែលជាច្រើន50ទៅ60នាក់ក៏ប៉ុន្តែពេលដែលគាត់មើលហើយគាត់ថាល្អហើយគាត់ចូលចិត្តនៅការបង្កើតថ្មីរបស់យើងហើយនឹងគាត់ស្រឡាញ់ជាងគេគឺទឹកចិត្តរបស់យើងក៏ប៉ុន្តែយើងក៏ចង់បានភាពដែលគាត់ទិទានមកដែរក៏ប៉ុន្តែយើងអត់ទាន់បានទទួលនឹងទេចាអញ្ចឹងបើតាមដែលនេះខ្ញុំនឹងក្រុមរបស់អ្នកនាងមានចំនួន7នាក់ហើយការលេងស្គរនេះគឺត្រូវការប្រើកម្លាំងដៃខ្លាំងអញ្ចឹងក្នុងនាមជាស្ត្រីពួកយើងដឹងហើយថាដៃមានភាពទន់ភ្លន់ច្រើនអញ្ចឹងណាយើងថាតើការកន្លងមកពួកគាត់មានឆ្លោតថាបបាអះចង់បោះបង់ចោលអីដែរទេការពីសិក្ខាសាលាដំបូងគឺយើងមានអារម្មណ៍ថានិយាយរួមទៅយើងអត់ចេះអញ្ចឹងគឺវាបបាអីតែដោយយើងគិតថាបើសិនគេទៅរួចមិនក៏យើងមិនទៅមិនរួចយើងប្រឹងតិចទៀតអញ្ចឹងយើងចេះតែប្រាប់គ្នាអញ្ចឹងទៅតែឥឡូវអត់ទេលែងមានអ្នកបោះបង់ហើយព្រោះឥឡូវពួកគាត់ចូលចិត្តចាអញ្ចឹងគិតថាចង់បង្កើតសមាជិកបន្ថែមទៀតដែរអត់ទេសម្រាប់ក្រុមយើងគឺយើងចង់បង្កើតក៏ប៉ុន្តែសម្រាប់ឥឡូវយើងអត់ទាន់អាចរើសបានទេព្រោះឯងយើងត្រូវដើរក្រុមនឹងឲ្យទៅមុខឲ្យខ្លាំងជាងនឹងសិនចាអ្នកនាងមានទស្សនៈបែបណាឬមួយក៏មានការជំរុញចិត្តបែបណាបានយើងត្រូវតែបង្កើតស្នាដៃមួយនឹងចេញមកការជំរុញចិត្តរបស់ខ្ញុំគឺការស្រឡាញ់រាល់អ្នកដែលគេចង់ស្គាល់ស្គរខ្មែរនិងអ្នករាល់អ្នកដែលគេចង់រកអ្នកដែលលេងស្គរខ្មែរហ្នឹងគឺគេនឹកដល់ក្រុមមេធាវីមុនគេចាចាអរគុណច្រើនអ្នកនាងសាំងស្រីពេជ្រដែលបានចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ផ្ដល់ព័ត៌មានឲ្យយើងនៅក្នុងថ្ងៃនេះនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា